thì mà lấy cái anh đấy tế vào cho mình xem. Ủa lúc bán hình lơ. Ủa tên gỗ ấy như thế này hình lơ của mày đó. Ok. Chị em mình tên. Ây dạ khăn kim vô rìa bác nghiệp rồi. Ủa vô rìa phlói nó các bạn. Ủa rồi bởi đi. Ủa. Ây dạ mau bởi lơ mình tiên. Robbery. Oh, trời mẹ rồi em mà ta. Oh, cho mà stop bắn em mà. Mẹ cả lo mà stop đã bưng. Oh, bây giờ em mà ta. Này là coi bắn ai mà. Mẹ robbery stop em trời mẹ khóc xử lý mà. Lại từ kháng thêm pro này cứ nó so tầm nẹ đấy bà. Oh, tinh lan rút kia lan lấy. Tụ lấy, tụ lấy, xong tích tiết. Ôh, tụ bắt đã hai, ba sau style hàng team pro bóng mà chi chi bắt đã hai, ok nè, ok nè. Vừa đi à. Đây nhìn vào hàng team này cũng phải. Cái hack game rồi, nhưng hack ở đâu chả xây, wow cop. Cái hack đẹp nhỉ, rồi lăng so sweet. Lần ơi, con dẹp ra xong như phần con thân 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 thân. Ơ UP đang chào bài. Bạn đang thả mà chơi bà. Sau tay hai thêm UP mình tên. Thêm nhóm bà. Vậy thế này em. Tình trai nó ẩm xí. Nó cứ clean đi ngóp như một đê kịch. Công cụm bánh bài recommend hết nữa nghe. Ơ bị chọc thầm năng thì dân nở rít nhân nở chinh màu chăng. Nâng. Khi mình hay tê. Này nè, có thể gặp lấy chú xe like nè, ôi không mà. Chơi luôn được không chia đi tay lại hàng thì Mister có bộ phát như chúng ta ham bị chạy gì cả đặt cái đặt cái đây chạy nhá ông nhóm chlon tam này à bật nói chứ ai kéo mà bộ phát cái nhóm chạy đi ra ngoài snap lại nha nhóm chạy trời lặp lại OG quanh ở cả tây ba OG lấy cứ tha khưng khăng thêm mà lấy đập mối cứ quạt mòn thôi. Đập lòi nữa thì chơi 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 chúng ta phải chuyển chỗ để một mặt chứ nhá ơi một mặt cùng trình đặt chất ơi ôi sao lại con hàng cơ thích các xe ôn hông ui lấy đọc bay mà lấy đọc mùi mẹ đánh lên coi rồi. Ok lại cứ gây bởi dưới cái nhanh ui Mr. Park như chỉ mới khăn thêm VPS đi sao đọc thêm lần khăn thêm Mr. Park như chỉ mới khăn thêm VPS bà lấy nọc nọc ở cái rùi mùi đặt chào mới từ Simon Mr. Simon. Ok đó bốn đi chứ mau ấy ai bán mà bà chứ lo mình tên chứ nghe thoảng tha ai đó ai bán
អើយវាស្ដាប់ជាមួយនៅខាង TV PA អាសាប៉ះគ្នាបងខ្វេអូហ្វ្រេស៊ីណុកមួយបាទពីខាង TV Ren អូមីស្ទ័រចន់វិញបាទបើចិត្តល្អមែនតើបាញ់ភីងកាច់ឌូបាទហើយបាទអីយ៉ាជាមួយខាង TV អីយ៉ាអាយប្រេត support ដល់របស់ខ្ញុំបាទអាយប្រេតថាចិត្តអូកុំអូចន់វិញបាទខប់ខប់សេរីមែនតើបាទចន់វិញលេខល្អមែនខ្ញុំសុំសាបាទចាំឥឡូវនៅជាខាង TV PA នៅសាទៀតអូ10000 IQ ឡើងទៅហីអីបនចូលអូចាយបាទមកមកមកអូដាច់លឿនលឿនពីឡាតឡាតបាទបាទលឿនបដាច់ចោលមកលឿនមកវិញទៅឲ្យទៅហាមចង្រិតដេកតេតអីទេណាបដាច់បាទឡាមីសសងសងសឹកអេហៅបដាច់ដែរវិញសងសឹកអីយ៉ាស៊ីម៉ុនស៊ីម៉ុនមកសេមកវិញយ៉ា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 បាទអូអែមតែពីមីសសងបាញ់វិញបែរឡាត់ឡាត់ដាច់បាត់ហើយបាទឥឡូវសតពីនេះទេមីសសមីសសៃម៉ុនបាទអាយ៉ាវាថាឃើញខាងធីម SD កំពុងតែជីកន្លងផ្ទះខាងធីមមីស្ទ័រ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 ចាឡើយដល់គ្នាចាឥឡូវនេះគេយកនៅសតចំនួន9 team player របស់យើងគឺនៅសត32នាក់ចំពោះសួររបស់យើងគឺទីទេនៅចុះ level 5ទៅ level 4ទេហើយ player របស់យើងឥឡូវដូចជាកំពុងតែប៉ះគ្នាហើយខាងទី14ដែលចេះគេជាមួយខាងទី9ម៉ែវាចុចអត់ដឹងអីអូអូជាមួយទីទៀតហែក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 ទូដៃពូម៉ាប់ហ្មងមកឥឡូវគឺខាងទីមកនេះបើក map ច្បាស់មែនញ៉ាប៉ែនេះបើក map ច្បាស់មែននេះឃើញជិះនោមទៅណាទៅណាអានេះខាងទី XT នេះគឺគាត់ពងប៉ះគ្នាជាមួយនៅខាងទី E អឺណាថាធីមអ៊ីធីអ៊ីនោះបាក់និយាយដល់គាត់ទៅពងប៉ះគ្នាខាងធីមមីសទ័រក៏ក៏បើតប៉ះគ្នាដែរលើខាងធីមអ៊ីធីគឺគាត់អត់ស្មារតីបាត់ទៅហើយជាមួយគាត់ជួយទីគាត់យ៉ាងណាលើដូចជាខាងធីម XT នោះវិញណុកទៀតហើយ finish E up តាលើអូ SMG SMG អូ Victor បាស្កូប4 AK លើខាងទី NX apply kit គឺគាត់បានណុកតែលើខាងធីមប៊ីរ៉ែនបាត់ទៅហើយតើតើនៅខាងកំផាច់នេះក៏យ៉ាងណាជាមួយសិស្សព្រោះដោយសារលើខាងធីមអ៊ីធីនេះកំពុងតបាក់គ្នាជាមួយនៅខាងធីម ENX ហ្នឹងហើយជាមួយថាយ៉ាងណាប្រហែលជាគាត់ healer ជួយគ្នាហីអត់មាន healer ទេអស់ healer អស់គ្រាប់ហីលើដូចជាខាងធីម ENX គឺជាមួយបាទមាញ់ឬក៏យ៉ាងណាគាត់ជួយគ្នាក្រាក់ដាក់ឈាមសិនហើយចឹងដូចជាខាងធីម XT អាចនឹងជួយសង្គ្រោះគ្នាបានទេមើលតើប៉ុន្តែស្រួលកំពុងតែមកចេះលើដាក់ឈាមលើធ្វើការជួយគ្នាអ្នកនរគ្នាI'm so hungry. You feel like that night. Oh, it's back. Chai sai som hack bai dong chai man ot ban ta pra la sa ka si ai phok ta ni hack. Na lo doi chi khang team UP ni veng ai chlong hack. Khang team NX camp keu kot ko pong ta tu damna chou sru nai hai lek 1. Cha pek ni bak map chbas choy me. Kom chngol chran nom ta neak comment kat ni chngol ai la. Kat ni chngol ai. Ban hai ba, Cambodia Bodia ha Bodia. Bodia chmuoy nang Vietnam bong phuon yeung phong. គួយឆ្ងល់ហើយជួយចុយមកហើយជុកណាណាណាឥឡូវអាចនឹងប៉ះជាមួយនឹង XT ឬក៏យ៉ាងណាខាង SD ក៏ថាខាង TV នេះគឺគាត់បានប្រដាច់ទៅជីចូលកណ្ដាលទៅមិនដឹងអូទៅទៅ EN SD វិញអូចុយមកគេផេកស្អីវិញអូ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 នៅសត្វរបស់គាត់ទៀតណកណាឆេរីឆេរីអីទេឥឡូវគាត់បានថ្មបាំងអីនេះយូរយិនម៉ែ MWO ហើយ NX ទៅប៉ះនេះជាមួយនឹងខាង Team Mr. NXអឺទៅឡើយអូហេឡាជួយគ្នាព្រមព្រៀងពីខាងធីមឆេរីឥឡូវខាងធីម SD ឥឡូវដូចជាខាងធីម XT នោះប្រហែលជាគ្រោះថ្នាក់ជាមួយអឺគ្រោះថ្នាក់ខាងធីមអូខេជីជីទៅលើខាងធីម SD បាត់ហើយក៏សូមជួយរកសោកសៅចំពោះខាងធីមអឺអូវ៉ារីវ៉ារីនៅខាងក្រោមមក
ពីរេក៏នៅខាងក្រោមដែរនៅខាងទីមីស្ទ័រមីស្ទ័រគឺគាត់បានប្រដាច់អនអេកគិតបាត់ទៅហើយបើដូចហ្នឹងគឺអឺអនអេកពីរេក៏គាត់ណុកទៀតហើយខាងចនវិញនៅទៅមកខាងមីស្ទ័រចាំតិចមីស្ទ័របងប៉ះគ្នាអូមីស្ទ័របងប៉ះគ្នាមែនអូប៉ះគ្នាជាមួយនឹងខាងវេរីឥឡូវមីស្ទ័រសាំគឺបានដាច់ទៅលើខាងធីមវេរីអស់ម្នាក់បាត់ទៅហើយមីស្ទ័រសាំតែម្នាក់ទេអញ្ចឹងឥឡូវឃើញមីស្ទ័រនៅសាំតែស៊ីមុនម្នាក់ទៀតទេស៊ីមុនឥឡូវខាងធីមអេសប៉ះគ្នាជាមួយនឹងខាងធីមអនអេកហើយឥឡូវដូចជាខាងធីមអនអេកជាមួយនឹងខាងធីមអេសឌីបងប៉ះគ្នាណុកទៅវិញទៅមកហេឡូជួយគ្នាព្រលិមព្រលិមខាងធីមអេសឌីឥឡូវដូចជាខាងធីមអនអេកតើដឹងថាអនអេកក៏អាចនឹង support គ្នាទៅឬក៏យ៉ាងណាព្រោះដោយសារតែអូអាច support គ្នាតាមតែគាត់នៅខាងក្រុមប៉ះគ្នាជាមួយនឹងខាងធីមមីរ៉េទៀតឥឡូវមាញ់ SDA អូស្គី BSO ទៅខាងធីមអនអេកខេមហើយខាងធីម SD ឥឡូវគាត់កំពុងតែដាក់ឈាមមក Cherry ឥឡូវនេះដូចជាខាងធីម NOX Arcade Arcade ចៃ Finish បាត់ឥឡូវខាងធីម NX នេះវាគឺ Finish ទៅលើខាងធីម Viren ផងខាងធីម NX Cam ផងអញ្ចឹងគឺសូមជម្រាបសួរសួរពីខាងធីម NX គឺគាត់បានសមាជិកប្រធាននៅក្នុងវគ្គទី6របស់យើងហើយអញ្ចឹងឥឡូវគឺខាងធីម BS នេះអូយ SD Cherry នេះគឺគាត់ចូលបាន 6K ឥឡូវអ្នកនរគ្នាឥឡូវគាត់ប្រហែលជាចង់ចោះក្រុមអញនៅប៉ះនេះជាមួយខាងឬក៏យ៉ាងណាគាត់ថាថាគាត់ទៅប៉ះគ្នាពីរ៉ែអនអេកគិតអូអនអេកខេមបងអូចៃម៉ាចៃគេខ្លះនេះអនអេកខេមហើយជាមួយនឹងខាងធីមអូឥឡូវជាខាងធីមអេសឌីអ្នកសមាជិកអស់ពួកអេសឌីនេះក៏ប្រជាល្អមែនតើហើយឆេរីឌូយ៉ាងក៏កំពុងតែដាក់ឡានខេមអូហូចាំជីឥឡូវជួយគ្នាឬក៏យ៉ាងណានេះក៏មិនចៃអាយ៉ាចាំឆេរីនេះក៏យ៉ាងណាអូខេឥឡូវខាងធីមបីរ៉ែមិនបដិបងបងបដាខាងធីម SD អស់ម្នាក់ហើយឥឡូវឆេរីគឺគាត់កំពុងតែវិញនៅឡានស្នៃអូអែមចាំឆេរីប៉ះគ្នាជាមួយនឹងបីរ៉ែឥឡូវគាត់សុំចូលរកសាសនាជាមួយខាងធីម SD មកតែស្មាច់ជាធីមមកតែហើយឆេរីយ៉ាងណាមួយបាទ PSVD របស់ខាងធីម NX ពិតជាល្អមែនតើបាទអញ្ចឹងឥឡូវដូចជាខាងធីម NX ខាងកំពុងតែអូឥឡូវគាត់ជួយល្អដែរអ្នកទាំងអស់គ្នាហើយរីឆាខាងលើ Sorry គប់ទៀងក៏បាយឡើងទៅតែម្ដងមកពិតជាល្អមែនតើ Sorry ទៅអើយអូខាងធីមវៀតណាមទៅអើយបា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 យអូចូលឡានទេបាទចំវ៉ារៀននៅខាងលើទៀតមកជា SD Sorry Sorry បងមិនត្រូវក្រាបដែរក្រាបក្រាបទូក្រាបបាទអូតែមិនអាចជាខាងធីម SD នេះក៏បានទេបាទឥឡូវយើងមកតែអ្នកទាំងអស់គ្នាបាទអូអត់តែល្អឆ័យមកខប់បាទហេឡូអត់ត្រូវទេចាំ SD SD ជួយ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 ខប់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 អ៊ំមកអត់តែអង្គបាច់ច្បាស់មែនមកដល់គឺដូចជានៅសល់តែសមាជិក5នាក់ទេហើយដូចជាខាងធីម NX នោះគឺនៅសល់សមាជិក4នាក់ហើយនៅខាងធីមវេរីគឺក៏នៅសល់សមាជិកតែម្នាក់ទេបាទតែតោះគ្នាអញ្ចឹងការប្រកួតវគ្គទី6របស់យើងនេះគឺភាគរយឆ្នះច្រើនគឺការពីយ៉ាងណាភាគរយអត់ដែរបាញ់ច្បាស់មែនភាគរយឆ្នះច្រើនគឺខាងធីម NX ខែមណាតោះគ្នាបាទមិនគេបាញ់អាតែមុនតែដល់ហើយអាតែងាកមកវិញដាក់ចូលក្បាលអូត្រដាច់បាត់អូបាទអញ្ចឹងតែភាគរយឆ្នះច្រើនគឺខាងទៅលើខាងធីមអាមេវរីខាងធីមស្តាសសូរីអ្នកនាងស្តាដែរសូរីអ្នកនាងអាសាយមកដល់ចូលទៅហើយត្រឹមនេះជាខាងធីម SD បាច់ខាងធីមវរីអូខេសុំទោសចាឥឡូវខាងធីមមីស្ទ័រគឺក៏អាចកើបយកចេញចំណាស់លេខ2បានអ្នកនាងស្អាក៏អត់ឈិនតែលើក៏សត្វសុកចិត្តអាចដោះស្រូនណាចាំជីជីខាងធីមអនអអេកបាទពីហ្គេមហើយបាទអូខេឥឡូវកម្ពុជាយើងគឺបាននាំមុខដែរព្រោះដោយសារតែខាង NX ខាងគឺគាត់ទទួលចេញចំណាស់លេខ2ហើយលេខ1គឺចំនួន2ហ្គេមណាក្នុងហ្គេមទី6របស់យើងអញ្ចឹងគឺជីជឿទៅលើខាងធីម NX ហើយវគ្គទី6នេះគឺ NX ខាងគឺគាត់ទទួលចេញចំណាស់លេខ1បានមួយស្ទៀចំនួន6ហើយចំពោះលេខ2បានទៅលើខាងធីម Mr. ដែលមកពីខាងកម្ពុជាហ្នឹងឯងគឺ7K Mr. គាត់